មើលថាសោវិឆ័យអាចជួលដែលគួរឲ្យបកបងការប្រកួតដើម្បីយកបាទទឹកប្រាក់ឧបត្ថម្ភពីឯដោបាសន្ធាដែលជាស្វាមីលោកជំទាវញាជុំមានបានឬក៏យ៉ាងណា3ទឹកសម្រាប់អ្នកទាំងពីរបាទវិឆ័យស្ញាក់ចាយតែមកគួរជឿបាទរបស់សំបានបាទវិឆ័យមុននឹងការប្រកួតគាត់បានទស្សនាបាទការប្រកួតរបស់សំបានដែរគឺថាគេល្អគ្រប់គ្រឿងបាទចាំគាត់ប៉ះរបស់គាត់ហើយបាទម្ដងនេះតាមមុនៗក៏ប៉ុន្តែនេះពិតជាមុនទៀតបាទអរគុណតារាគ្រូត្រង់ជួយគុំផ្លែសម្រាប់គុំផ្លែយ៉ាងគុំត្រង់ Get some of this with គុំផ្លែឡើងដល់កម្រិតពិភពលោកបៃតងបាសម្រាប់អ្នកទាំងពីរតទៅមកខ្ញុំជឿលោកត្រីស្នាមរបស់បាសម័នតាវិឆ័យបាញញឹមបាស្រុកគប្រីដែរបាលើកដំបូងសម្រាប់បងចិត្តមានរបស់វិឆ័យបាប៉ុន្តែសម័ននេះបាអូយបាមួយជើងបារបស់សម័នបាត្រូវបញ្ញាបាទហត់មិនបានបណ្ដាយទៀតរបស់សម័នបាទគ្រប់គ្រឿងនោះវិឆ័យថាមែនតើរបស់សម័ននេះបាទបណ្ដាយវិឆ័យដល់ក្រៅមិនសិនទេបាទសេអានៅមកដល់កូនទស្សនាទៅវិញមកវិញចុះតែរបស់វិឆ័យពេញមិនដល់ណាដៃច្រាំចូលទៅរបស់សម័នអាយុបាទមូលឆ្វេងស្ដាររបស់សម័នបាទសម័ននេះគឺជំនាញកុំចេញព្រីមហើយបងប្អូនបាទណាលូឆ្វេងស្ដាកែវិឆ័យអាយ៉ាអាយ៉ាលោកលេងហើយបាទសម្រាប់អ្នកទាំងពីរអរគុណត្រង់ពុះត្រង់យ៉ាតោះទៅមកជើងក្រោយម្នាក់មួយវត់បាទរត់ចាក់ជើងពីសមុទ្រលោកឆ្វេងស្នាក់របស់សម័នបាទហើយអត់បានទេបាទកលោធុនសម្រាប់តែទី1មួយមួយច្បាស់ច្បាស់ល្អណាស់បាទនេះបាទជិះធុនធុនលើគ្នាអេបាទឆាប់ជ្រោកជើងរបស់ឆ្វេងញាក់របស់សម័នហើយហ៊ឺដល់ទី1ចាប់រាំធូអត់ទេវេអរគុណតំណងមុនត្រង់ជើងមុនក្បាលត្រង់គុណបាយញ៉ាំមុនត្រង់ Get some of the love with my love ណាបាទແຮງຈັກຈອກຈົກຕາກາວໂດຍຊ້າຍຈົກມືຈືດໂດຍຊ້າຍພີຈືດບາດໃດຂອງສາມັນຈັກເລືອបាទវិឆ័យគេចាប់ផ្ដើមខាងជើងហើយទាត់របស់វិឆ័យឌូបាអូយបាទឆ្វេងរបស់សម័នចាក់ជើងចូលស្លាប់មួយលើ
ឥឡូវកញ្ញាកណ្ដាលតាឌៀនពីបលចាំបាយណែតាសែអ្នកមួយបងប្អូនដែលជួយស្នាលើ Facebook Page ចូលឆ្វេងបាទពីសាមាន់បាទសាមាន់នេះបងប្អូនឆ្វេងស្នាមមួយទៀតបងសាមាន់បាទចូលបាទឆ្វេងជើងបងសាមាន់សោះបងយកបងចាញ់ចាញ់នោះចូលមកកែកែទៅមកខ្លួនបាទគ្រឹះជួងជុំកុំទៅឲ្យចាញ់ជុំកុំចាញ់ជុំកុំចាញ់កែបងសាមាន់កែទស្សនាជីវិតតទៀតបាទតាមចូលរបស់សមានបាទកាត់ទៅយកបាទលូចូលត្រាក់ម្ដាយចាំជើងវាយលើហើយទៅតាមមកជ័យបាទលើរបស់សមានតោះតើមកចាក់ជើងជើងលើស្នាក់ទៅគេដល់ខ្លួនរបស់សមានបងមិនចាញ់ខ្លាំងមកទៅណែបងចាំរបស់សមាន់ទុំរីខ្លាំងការពុទ្ធគ្រឿងជួងជុំគុំទៅមករៀងខ្លួនកែបងឆៃកែបងឆៃបាទលោកញ៉ាំដល់សម្រាប់ចិត្តចាំបងបាយតាទឹកពីវីបាទដល់សល់មួយទឹកទៀតសម្រាប់ទឹកពីចូលបើតែតែទៅមកខ្លួនដែលជិតតែបដាច់ប្រុសលោកឆេសណាំទុំទៅជើងបងឆែចូលស្ដាប់តែបងសមាន់វត្តទៅជើងទៅមកអូបាទឥបាច់ចូលលឿនលឿនដូចគ្នាសម្រាប់គេទៅពីបាទនេះតតាបងសមាន់បើវាឆៃរោចិត្តលក់ខ្លាញ់ណាស់អូនដាក់បានដៃបាចំកន្លែងចឹងលុយគឺល្អហើយបាទណែបាទគាត់អត់ដល់របស់បុឆៃបាទវាចូលឆ្វេងម្ដាយរបស់សមាន់បាទតែបុឆៃគាត់ចូលមកជើងដែរបាញ់បាញ់ទេបាទមួយដងមួយវាយតោះទៅតាមម្ដាយមកជើងហើយលោកក្រៅបាទពីសមានពូកែក្រៃនេះក៏តែឆៃលោកបានដៃមកវិញជាងហើយនេះទួតមកជើងបាទលោកខ្លួនហើយបាទពីវិឆៃហើយនេះតតមួយវាយបាទមកខ្វែម្នាក់សម្រាប់តែទីកាក់ក្រៅបាទវិឆៃចូលមកប្រចាំមួយបាទពីសមានចូលត្រេកជិះស្នាមរបស់សមាន់សមាន់គៀងតតមួយជើងបាទពីសមាន់តតក្រៅរបស់សមាន់តតមួយជើងរបស់សមាន់វិឆ័យនេះវិឆ័យវិឆ័យចូលចូលតតក្រៅវាយលើរបស់សមាន់តតមួយជើងស្នាមរបស់វិឆ័យយ៉ាគៀងពុកតែគ្រប់ស្នាមរបស់បាទវិឆ័យត្រៃនេះបាទជុំគុំប្រដាសាមបាទជុំមកជើងនេះដល់របស់សមាន់បាទមិនឆៃអូកាច់
ៀងតើមួយជើងរបស់ដាក់ពីវិឆ័យអូមួយជើងបាច់មិនណៃតន់ទៅមកវត្តមួយជើងវិញមកសម្បត្តិបាទអូយមួយជើងបាច់នេះមកក្រៅពីសម្បត្តិបាច់ទៅទៅហើយបាទលោកជ័យស្ដាប់បាទយេហត់ចុះចុះទៅកន្លែងនេះបាទវិឆ័យខាត់ផុតលើកទៅមកបាទរបស់វិឆ័យអូដកទៅមកតាមជើងទុកមួយជើងទៀតបោះចាយទី3វិនិច្ឆ័យខ្វាយណរបាទ3ទឹកអូយបាទគូក្រហមសំវិឆ័យមកពីព្រះរាជាណាចក្រ